Hello បងប្អូនបាទថ្ងៃណាមកមើលលម៉កបាទលម៉កយើងគឺចិត្តហើយហើយអានេះយើងលក្ខណៈថាយើងអត់មានដាក់ជាមួយក្បាលអូសទេបាទអានេះយើងប្រើជាមួយនឹងអានេះហើយយើងដាក់ធ្នឹមហើយតាក់ជាមួយនឹងលម៉កហើយអានេះយើងត្រូវតពីមុខមកទៀតសម្រាប់យើងតភ្ជាប់ពីក្រោយឡានហ្នឹងហើយហើយអានេះជាទៀសវាគឺវាអាចឡើងចុះបានបាទ តែវាមិនឡើងចុះខ្លាំងនៃបាឡង់សេទេក៏វាអាចញុះបានឡើងតិចតិចហ្នឹងហើយហើយលម៉កក្រោយនេះជាប្រភេទលម៉កកទាបាទកទាហើយ3ផ្លូវអានេះបាទ3ផ្លូវផ្លូវ3អានេះខាងក្រោមវាគឺយើងប្រើអញ្ចឹងបាទនេះអានេះក៏យើងប្រើដងរែកដូចគ្នាដែរបាទអានេះសម្រាប់យើងរែកជាទៀសចោះឡើងចោះឡើងវាអត់មានអីស្មុគស្មាញទេបាទនេះធ្វើរបៀបងាយងាយទេហើយអានេះក៏យើងផ្សារភ្ជាប់ជាមួយនឹងប្រឡង10លីដែកហ្នឹងដាក់ផ្លូវវាអញ្ចឹងហើយអត់មានតឡើងខ្យល់អត់មានតឡើងអីទេបាទលម៉កនេះគឺតឡើងតែប៉ុណ្្នឹងទេចិត្តហើយហើយនៅតែស្អែកយើងបន្ថែមជាមួយនឹងចដាលហើយនឹងធ្វើអាកន្លែងតាក់ជាមួយភ្នែនណាតាក់អញ្ចឹងហើយនេះយើងត្រូវធ្វើភ្នែនបាទធ្វើភ្នែនហើយនឹងទៅយោតាក់ជាមួយនឹងគូតឡានបាទហើយអានេះគឺយើងអាចដាក់ជាមួយនឹងដៃអេស្កាឬមួយក៏យើងដឹកអេស្កានេះបើដឹកអេស្កាបាន3គ្រឿងបាទអេស្កាខ្នាត1.12បាទអានេះឡើងលើអានេះចេញមកបាទឡើងលើនេះមួយហើយក្នុងមួយអាចុងកតុយនោះមួយបាទអានេះរឿងវែងដែរអាដឹកនេះប្រវែង75ដឹកនេះហើយចូល8ហើយបាទ8ហើយហើយនៅអតមកមុខនេះទៀតអានេះគឺរៀងវែងហើយកង់នេះគឺអាមុខនេះគឺផ្លូវ2ប៉ុន្តែយើងប្រើកង់តែមួយមួយទេបាទហើយកង់យើងនេះអឺលក្ខណៈថាយើងប្រើបដាង2 2គ្រាប់បាទចុងដុំនេះអញ្ចឹងទាំងអស់នេះវាអស់បដាង20គ្រាប់មួយខាងអស់10គ្រាប់បាទមួយខាង10អញ្ចឹងអស់20គ្រាប់ហើយយើងប្រើបដាង6900 Z បដាង10លីចិត្តហើយមែនតើណាវាដូចជាអត់មានតឡើងម៉ាស៊ីនតឡើងអីទេនេះយើងគ្រាន់តែធ្វើប៉ុណ្ណឹងហើយគឺអូខេបាទហ្នឹងហើយចាំមើលឲ្យបាញ់ថ្នាំបាញ់អីខ្ញុំថតតែមើលទៀតបាទ